ម៉ែនសំអននាំគ្រូពេទ្យស្ម័គ្រចិត្តអូស្ត្រាលីពិនិត្យជំងឺទូទៅនិងមាត់ថ្មីដល់ប្រជាពលរដ្ឋចំនួន500នាក់នៅឃុំរមាំងតកោរមាំងតកោស្រុកស្វាយទៀបដោយមិនគិតថ្លៃបាទខេត្តស្វាយរៀងលោកចំទាវម៉ែនសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធភាពនិងអធិការកិច្ចបានដឹកនាំក្រុមគ្រូពេទ្យស្ម័គ្រចិត្តអូស្ត្រាលីចុះពិនិត្យនិងព្យាបាលជំងឺទូទៅជាពិសេសជំងឺមាត់ធ្មេញដល់ប្រជាពលរដ្ឋចំនួន500នាក់នៅក្នុងភូមិបៃចានឃុំរមាំងតកោស្រុករមាំងតកោស្រុកស្វាយទៀបដែលវិធីនេះប្រព្រឹត្តទៅកាលពីរសៀលថ្ងៃទី22ខែមិថុនាឆ្នាំ2015ស្ថិតនៅក្នុងបរិវេណសាលាបឋមសិក្សាកូនមុំបៃចានបើតាមការបញ្ជាក់ពីលោកលីហួយប្រធានអង្គការ One to One Cambodia បានឲ្យដឹងថាការចុះពិនិត្យនិងព្យាបាលជំងឺទូទៅពិសេសជំងឺមាត់ធ្មេញដល់ប្រជាពលរដ្ឋនាពេលនេះមានរយៈពេល4ថ្ងៃដោយគិតចាប់ពីថ្ងៃទី22ដល់ថ្ងៃទី25ខែមិថុនាឆ្នាំ2015លោកលីហួយបានបន្តទៀតថាអង្គការរបស់លោកបានសហការជាមួយក្រុមគ្រូពេទ្យស្ម័គ្រចិត្តអូស្ត្រាលីមកពិនិត្យនិងព្យាបាលជំងឺជូនប្រជាពលរដ្ឋក្នុងប្រទេសកម្ពុជារយៈពេល7ឆ្នាំមកហើយដោយឡែកជាលើកដំបូងសម្រាប់ខេត្តស្វាយរៀងនេះក៏ដោយសារមានការគាំទ្រពីថ្នាក់ដឹកនាំរបស់រដ្ឋាភិបាលជាពិសេសលោកចំទៀងម៉ែនសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីបានស្វះស្វែងរកគៀងកក្រុមគ្រូពេទ្យស្ម័គ្រចិត្តមកចុះពិនិត្យនិងព្យាបាលជំងឺដល់ប្រជាពលរដ្ឋនៅខេត្តស្វាយរៀងយ៉ាងនេះលោកចំទៀងម៉ែនសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធភាពនិងអធិការកិច្ចបានធ្វើការថ្លែងអំណរអគុណដល់អង្គការ One to One Cambodia ដែលបានសហការជាមួយក្រុមគ្រូពេទ្យស្ម័គ្រចិត្តនិងក្រុមគ្រូពេទ្យស្ម័គ្រចិត្តនៃមន្ទីរពេទ្យកេតូមេលីដែលចុះមកពិនិត្យនិងព្យាបាលជំងឺជូនប្រជាពលរដ្ឋនៅក្នុងខេត្តស្វាយរៀងនេះហើយសម្រាប់គ្រូពេទ្យស្ម័គ្រចិត្តអូស្ត្រាលីវិញចំនួន13នាក់ក៏បានចំណាយថវិកាផ្ទាល់ខ្លួនក្នុងម្នាក់$3,500ដុល្លារដើម្បីចុះមកពិនិត្យជំងឺនៅក្នុងប្រទេសកម្ពុជានេះផងដែរលោកចំទៀងម៉ែនសំអនបានបន្តទៀតដោយបានបន្តទៀតថាដោយសារប្រទេសយើងមានសុខសន្តិភាពពេញលេញក្រោមការដឹកនាំរបស់ប្រមុខរដ្ឋាភិបាលដែលមានសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីដែលបានប្រែក្លាយប្រទេសកម្ពុជាយើងតាំងពីបាតដៃទៅទេដោយមានការរីកចម្រើនលើគ្រប់វិស័យដូចជាវិស័យសុខាភិបាលដែលរដ្ឋាភិបាលបានចាត់ទុកជាវិស័យអាទិភាពក្នុងការលើកកម្ពស់មុខសុខុមាលភាពដល់ប្រជាពលរដ្ឋដោយមានមន្ទីរពេទ្យមណ្ឌលសុខភាពចាប់តាំងពីទីក្រុងរហូតដល់ជនបទដើម្បីបម្រើសេវាសុខភាពជូនប្រជាពលរដ្ឋពេញលេញលោកចំទៀងម៉ែនសំអនបានស្នើដល់អង្គការ One to One Cambodia និងក្រុមគ្រូពេទ្យអូស្ត្រាលីមកចុះពិនិត្យនិងព្យាបាលជំងឺជូនប្រជាពលរដ្ឋនៅខេត្តស្វាយរៀងឲ្យបានច្រើនលើកបន្ថែមទៀតក្នុងឱកាសនោះដែរលោកចំទៀងម៉ែនសំអនក៏បានផ្ដល់អំណោយដល់គ្រួសារទីតក្រចំនួន10គ្រួសារដែលក្នុងមួយគ្រួសារទទួលបានអាវមួយនិងថវិកាចំនួន50,000រៀលផងដែរបាទនេះជាព័ត៌មានមួយដែលបង្ហាញពីក្រុមគ្រូពេទ្យបាទអូស្ត្រាលីមានចំនួន13នាក់រួមទាំងលោកក្រុមគ្រូពេទ្យប្រាកេតូមីលីបាទទីពេទ្យប្រាកេតូមីលីដឹកនាំដោយជំទាវម៉ែនសំអនបាទរដ្ឋមន្ត្រីទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធិនិងអធិការកិច្ចបានចុះដឹកនាំក្រុមគ្រូពេទ្យស្ម័គ្រចិត្តទាំងនោះធ្វើការព្យាបាលមាត់ធ្មេញដល់ប្រជាពលរដ្ឋបាទរហូតដល់500គ្រួសារឯនោះបាទ
នៅខេត្តស្វាយរៀងនេះជាមោទនភាពមួយដែលមានការយកចិត្តទុកដាក់ពីប្រមុខថ្នាក់ដឹកនាំហើយមន្ត្រីរបស់រាជរដ្ឋាភិបាលហើយក៏ដូចជាការយកចិត្តទុកដាក់សុខសុវត្ថិភាពសុខគមាលភាពរបស់ប្រជាពលរដ្ឋខ្មែរយើងផងដែរហើយនេះព័ត៌មានជាតិទី1យើងមានប៉ុណ្ណេះហើយយើងនឹងឈានទៅចូលព័ត៌មានទី2ហើយ